បាទថ្ងៃនេះមកតាមដានចការតារេនក្រោយប្រមូលផលអឺគាត់បានប្រមូលផលចប់ប្រហែលប៉ុន្មានថ្ងៃទេបងប្អូនចប់ប្រមូល មួយទឹក10ថ្ងៃ ប្រមូលផលចូល10ថ្ងៃហ៎អញ្ចឹងយើងមើលសុខភាពដងដើមស្លឹកណាក្រោយប្រមូលផលចប់នេះស្លឹកគ្រឹះហើយត្រួយចាប់ផ្ដើមចេញមកមួយមួយហ៎តាក់មេហ្វឺតបានប៉ុន្មានថ្ងៃហ៎ បើគាត់ដាក់បាន5ថ្ងៃ បាន5ថ្ងៃហើយណាចាប់ផ្ដើមហើបត្រួយមកបណ្ដាហើយតែអត់ទាន់បានតែងមែកទេណាបងប្អូន ហើយបានជំរឿន បាទហើយកាលពីវគ្គផ្លែនោះខ្ញុំបានមកលេងចការគាត់ដែរចការនេះគឺចការពូទឿ តែទី ចការពូនៅខាងចការដូងហើយខាងនេះកូនប៉ាប៉ាមកមកមុខទេមើលមិនដែរឆ្នាំនេះបានផ្លែប្រមូលផលចប់ទៅមិនដែរតរេនសុខភាពល្អហើយមើលស្លឹកអីនេះ សុខភាពវាអត់បាលក៏វាអត់បាក់ ហឹម ដើមហើយវាមកទួយ ហឹមមកត្រួយបណ្ដែរណាហើយឆ្នាំនេះទិន្នផលមិនដែរក៏គូសមអត់ តែផលកើតយើងឆ្នាំទៅ កើនណាតែអត់ដឹងប៉ុន្មានភាគរយទេដឹងកើនណា បាទ ណាបាទហើយមួយទៀតតេតទៅនឹងរសជាតិអីមិនដែរផ្លែយើងឆ្នាំនេះបងអូន សម្រាប់រសជាតិវាខុសពីឆ្នាំទៅ ហឹម ឆ្ងាញ់ ណា ពេលហ្នឹងយើងភ្ញៀវគាត់អាហ្នឹង feedback ពីភ្ញៀវមកដែរ អឺ feedback ពីភ្ញៀវណា បាទបាទ អញ្ចឹងមានថា ក៏ក៏បានធម្មតាយើងរវល់វាទៅបាន អឺ ទៅបានញ៉ាំញ៉ាំអត់ដឹងឆ្ងាញ់ តែ ឆ្ងាញ់ឆ្ងាញ់ OK អញ្ចឹងអញ្ចឹងដែលលោកគ្រូធ្លាប់ជួបអញ្ចឹងណាមានថាយើងធ្វើតរេនគឺយើងធ្វើអឺទីមួយយើងចង់បានផ្លែច្រើនផ្លែមានគុណភាពហើយនឹងចុងក្រោយគឺអីគេរសជាតិឆ្ងាញ់ណា ឆ្ងាញ់ OK តាអញ្ចឹងចការនេះគឺភ្ញៀវគាត់ feedback មកឆ្ងាញ់ណាបាទឆ្ងាញ់រសជាតិមកព្រោះយើងធ្វើតរេនគឺផ្ដោតទៅលើគុណភាពផ្លែណាបាទគុណភាពផ្លែហើយយើងធ្វើតរេនយើងធ្វើឲ្យគេហូបអញ្ចឹងម៉ួយម៉ួយឆ្នាំនេះលក់រីក៏លក់ដុំលក់កាត់តោនបងប្អូនឯង ដុំរីខ្លះ OK តម្លៃគួរសមណា តម្លៃបាន តែតែតើតើនឹងរសជាតិគុណភាពគឺ OK បាទ អត់មានបញ្ហាទេ OK អញ្ចឹង ដោយសារតែ feedback ពីភ្ញៀវមកគាត់ថា ហឹម ល្អ ហឹម ហើយឆ្ងាញ់ ហើយឆ្នាំទៅនេះប្រើអីខ្លះអឺចុងក្រោយប្រើអីគេ ចុងក្រោយប្រើ003 003ម្ដងប៉ុន្មានគីឡូ ម្ដងខ្ញុំបោះគីឡូ 1គីឡូណា OK បោះផ្លែវៃប៉ុន្មាន100ថ្ងៃហ៎ បាទ OK 100ថ្ងៃណាចឹងចំប្លង់ណា100ថ្ងៃតេតងមកការគុណភាពសាច់នេះបងប្អូនមើលដើមណាពីងឹតណានៅធម្មពលនៅកម្លាំងដើមនេះខ្លាំងណាចឹងឆ្នាំនេះមិនដែរតេតងមួយកម្មវិធីមួយសេះបកង់ទៀតទេ បានแล้วគ្រូធ្វើមួយសេះទៀត បាទហើយដាក់ method បានប៉ុន្មានថ្ងៃហើយនេះ បាន5ថ្ងៃ ប៉ុន្មានគីឡូម្ដង ម្ដង3គីឡូ 3គីឡូណា 3 OK អរគុណសម្រាប់សហការមួយសេះបកង់ហើយសង្ឃឹមថាឆ្នាំនេះបានផលច្រើនជាងឆ្នាំ អាចនឹងកើនជាងនឹងទៀតគ្រូ OK អរគុណច្រើន